ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំទិញបានស្ពៃបកគោចំនួន1ដុំការ៉ុតហើយនិងស្លឹកខ្ទឹមតទៅទៀតខ្ញុំទិញបានជាមួយនឹងសាច់ជ្រូកខ្ញុំយកសាច់ជ្រូកនេះយកមកច្រាំហុំជាមួយនឹងស្ពៃបកគោតោះឥឡូវនេះខ្ញុំចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងស្ពៃបកគោនេះឲ្យស្អាតសិនឥឡូវនេះខ្ញុំចាប់ដាក់ប្រឡាក់សាច់ដាក់ខ្ទឹមសទឹកត្រីម្រេចម្សៅស៊ុបស្ករសជាមួយនឹងទឹកប្រេងខ្យងបន្តិចខ្ញុំច្របល់វាឲ្យសព្វបោះយើងពុះហើយខ្ញុំចាប់ផ្ដើមដាក់សូស្ពៃបកគោបន្ទាប់ទៀតខ្ញុំយកវាកាត់នៅក្នុងទឹកខ្ទះដាក់សូស្លឹកខ្ទឹមthank you.
lời này chắc bao giờ bạn phụ huế nhâm chập đàm đã slo tôm số cho mọi nhân cô tấm cà rốt hẹp bi dư hứ អំបិលស្ករសម្សៅស៊ុបទឹកត្រីដាក់ម្រេចស្លឹកខ្ទឹមអូយស្លោរបស់យើងឡើងឈ្ងុយមកហ្មងនេះតំណងខ្លាំងណាសម្លរបស់យើងបានឆ្អិនហើយតោះចាប់ដាំញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយឡើងឈ្ងុយខ្លាំងហ្មងណាអូយល្អខ្លាំងមែនតើហ្មងណាឥឡូវនេះខ្ញុំយកវាមកចុះជាមួយនឹងទឹកស្អៀវឆ្ងាញ់ខ្លាំងមែនតើណាអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ